Hello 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 ជម្រាបសួរក៏ដូចសួស្តីទៅកាន់មិត្តភ័ក្តិ All Pro NC ទាំងអស់គ្នាផងដែរណាបាទសូមស្វាគមន៍មកកាន់ Channel GFF Gamer ស្វាគមន៍មកកាន់វីដេអូថ្មីបាទ OK ចំពោះវីដេអូថ្ងៃផងដែរគឺយើងមកចាប់ជាមួយនឹង style រាំអ្នកគ្នាគឺ style រាំដែលខ្ញុំចង់បានខ្លាំងហ្នឹងគឺ style ដោតតុងបាទ OK ឥឡូវយើងធ្វើការដាក់5 spin លើកទី1អ្នកគ្នា OK ចាំមើលថាលើកនេះបានអត់ OK អត់បានទេអ្នកគ្នាបានជាមួយនឹង skin កាភ្លើងកាក់កាក់ OK ហើយពេជ្ររបស់យើងមិញដូចមាន2000ដែរអ្នកគ្នាបាទ OK 5 spin លើកទី2លើកទី2នេះនៅតែអត់បានដដែលអ្នកគ្នាបាទ OK ហ្នឹងហើយអ្នកគ្នាសុំនិយាយបន្តិចដោយសារតែមួយរយៈនេះគឺបែកគ្នាយូរខ្លាំងមែនតើណាគឺខ្ញុំរវល់ខ្លាំងមែនតើហ្មងអ្នកគ្នាគឺមិនមែនយកលេសមិនមែនអីទេគឺរវល់ខ្លាំងសម្បីតែប៉ាហៅទៅញ៉ាំអីជុំគ្នាមួយគ្រួសារក៏អត់បានទៅដែរអ្នកគ្នាអើយនិយាយរួមទៅគឺការងារខ្ញុំរវល់ខ្លាំងមែនតើហ្មងហើយសម្បីតែកំពុងតែកាត់វីដេអូនេះឥឡូវហ្នឹងគឺម៉ោង2:39ចិត្តភ្លឺហើយអ្នកគ្នាអត់ទៅបានគេងទេហ្នឹងហើយ OK ឥឡូវនិយាយច្រើនឥឡូវពេជ្រយើងនៅសល់តែ100តែ1570ទេបាទ OK ដាក់មក spin ចោលមើលបឆោត OK មក spin ទៀតយ៉ាបាក់អឺ OK អ្នកគ្នាលើកនេះបានជាមួយនឹង style រាំណាឆ្កយអត់បានអា style អត់តុងយើងអ្នកគ្នាអូហ្នឹងហើយអ្នកគ្នាបើសិនជាលឺសលេងខ្យល់អីរឿងខ្លាំងអីអធិស្ឋានផងបាទដោយសារតែខ្ញុំអង្គុយក្រោមម៉ាស៊ីនត្រជាក់ហើយម៉ាស៊ីនត្រជាក់ខ្ញុំដាក់កង្ហារ2កាំអញ្ចឹងខ្យល់វារឿងខ្លាំងតិចតោះឥឡូវកុំឲ្យខាត់ពេលយូរអ្នកគ្នាយើងធ្វើការបន្តជាមួយនឹង5 spin បន្តទៀតបាទ OK ចាំមើលថាលើកនេះបានអត់អូដូចបានពណ៌មាសមួយបានអាស្រោមមុខនឹងទៀតតែអត់អីទេអ្នកគ្នាស្រោមមុខនឹងគឺស្អាតដោយសារតែវាមានភ្លើងចេញតាមភ្នែកអញ្ចឹងគឺខ្ញុំចូលចិត្តបាទ OK ឥឡូវ5 spin បន្តទៀតបាទ OK ចាំមើលលើកនេះបានអីខ្លះ OK បានជាមួយនឹងរបស់អត់ប្រយោជន៍ទេណានេះ OK ឥឡូវកុំឲ្យខាតពេលវេលាយូរយើងការបន្តជាមួយនឹង5 spin បន្តទៀតបាទលើកនេះបានខោមួយអ្នកគ្នាអែមខោហ្នឹងរឿងស្អាតដែរតើអ្នកគ្នាបាទ OK ឥឡូវយើងធ្វើការដាក់5 spin ទៀតអ្នកគ្នាបាទលើកនេះបានស្រោមមុខអដែលហ្នឹងទៀតហើយបាទ OK 5ទៀតអ្នកគ្នាគឺចុចយកចុចយកតែម្ដងកន្លែងហ្នឹងអ្នកគ្នាដោយសារតែពិតយើងហ៊ានច្រើនដែរហើយអឺលក្ខណៈថាអត់ចង់ឲ្យវីដេអូវែងឆ្ងាយអញ្ចឹងណាយើងធ្វើការដាក់យកដាក់យកតែម្ដងទៅបាទ OK បានមួយទៀតហើយអ្នកគ្នាបាទខ្ញុំឆ្ងល់ style នៅសល់តែ2ហើយវាអត់ចូលអា style ដល់តុងវាទៅចូលអា style អង្គុយលើធុងនឹងឆ្កុយ OK នៅសល់តែម្ដងនេះទៀតទេគឺយើងបានជាមួយនឹង style ដល់តុងហ្នឹងឯអ្នកគ្នាយើងធ្វើការដាក់យកដាក់យកទៅ OK ជាមួយនឹងឥឡូវហ្នឹងដែរគឺពេជ្ររបស់យើងគឺ rolling ហើយអ្នកគ្នាបាទនៅសល់តែ64ពេជ្រទេឥឡូវយើងធ្វើការចូលទៅថែមពេញផ្លែតអ្នកគ្នាបាទហ្នឹងហើយអ្នកគ្នាមកវិញហើយជាមួយនឹង1064ពេជ្រយ៉ាម្ដងនេះគឺមិនជឿថាមិនបានទេបាទ OK នៅសល់តែ35 spin ទៀតគឺយើងគ្រប់ហើយអ្នកគ្នាគ្រប់បានអា style ដល់តុងហ្នឹងហើយគឺ style ចុងក្រោយមួយផ្ដាច់ព្រាត់ OK លើកនេះបានជាមួយក្បាលស្អីមិញ OK បានអាវអូខ្ញុំពិបាកបញ្ចូលសលេងហើយអ្នកគ្នាសារតែខ្ញុំពេលហ្នឹងខ្ញុំចាប់រឿងលឿនមែន OK បានហើយអ្នកគ្នាបាទបានជាមួយ style តុងរបស់យើងហើយបាទគឺអែមខ្លាំងមែនតើអា style ហ្នឹងហើយចាំវាយូរហើយត្រង់មកវាចេញមក OK ហើយជាមួយនឹងពេជ្រដែលនៅសល់គឺយើងអត់ទុកចោលទេបាទគឺយើងទៅបំផ្លាញវាអស់ជាមួយនឹងកន្លែង skin snob បាទ OK កន្លែង skin snob នេះក៏អែមដែរអ្នកគ្នា OK ឥឡូវយើងធ្វើការបំផ្លាញវាបំផ្លាញពេជ្រយើងទៅបាទអូ my god សូម្បីតែបំផ្លាញពេជ្រចោលក៏បាន skin snob មួយដែរអ្នកគ្នាខប់សេរីយកខប់សេរីយកតែម្ដងណាអឺហ្នឹងហើយអ្នកគ្នាអា skin snob និយាយតាមត្រង់អា skin ខ្ញុំស្រឡាញ់អា skin រឿងវ៉វនោះតែដល់ពេលវាមកចូលអា skin នេះរឿងថ្លៃណាអា skin នេះខ្ញុំថាខ្ញុំចាប់យក ticket ដូរទៅអ្នកគ្នាយក token ដូរទៅព្រោះវាតែ175ទេតែបើចូលអានេះវាមិនចំណេញ OK ឥឡូវយើងចេញមកសេរីអឺដាក់នេះតិចដាក់ style រួមមកយើងតិចបាទ style ណាដាក់ណាខ្លះនិយាយរួមអ្នកគ្នាកន្លែងនេះហឹងវល់តិចខ្ញុំវែង style អត់ដឹង style ណា style ណីហើយបើ style នេះខ្ញុំគិតថាអត់លយទេអ្នកគ្នាទៅពេលអត់នឹកស្មានថាយើងដាក់ style ហ្នឹងទៅរំបានមួយ team យើងអត់នឹកស្មានដល់សោះហើយជាមួយ style ដល់តុងនេះខ្ញុំរកកន្លែងដាក់ឡើងចង់វល់អ្នកគ្នានឹងដាក់ណា OK ហើយរកមើលដូចខ្វះ style មួយមានអារម្មណ៍ថានៅខ្វះ style មួយទៅពេលអញ្ចឹងទៅរកវល់មកកន្លែងហ្នឹងអូសវិញទៅមកទៅវិញទៅមកហ្នឹងទៅ OK ថាមិនចង់ស៊ីពេលអ្នកគ្នាតែដល់ពេលចុងក្រោយមកស៊ីពេលអាកន្លែងរក style រកមិនណាដល់កហ្មងខ្ញុំ OK ឥឡូវខ្ញុំកំពុងពិនិត្យមើលថា style ខ្ញុំដាក់ពេញអស់នៅ style វ៉នេះដូរ style training ចោលហើយទៅដកអាកន្លែងនោះចេញទៀតអូយដល់កហ្មងកន្លែងនេះអូយអញញ៉ៃមែនតើមើលអ្នកគ្នា style រំមានច្រើនទេថា50 style ទេតែដូចវល់វែកពេញហ្នឹងហ្មងខ្ញុំអត់យល់ខ្លួនឯងនិយាយមែនណា OK ឥឡូវពងថារក style មកជំនួសអាកន្លែងនោះវិញអើយហើយទៅដកអាហ្នឹងយកដាក់ហ្នឹងវិញដល់កយណាគេដកអា style អវងយកដាក់ឲ្យនោះវិញហើយរកដកអា style ឲ្យបេះដូងអីដល់មកដាក់អា style Booyah វិញវល់ខ្លាំងមែនតើណាហើយកន្លែងនេះថារកបញ្ចប់វីដេអូទៀតភ្លេចថាអុយនៅ screen snap មួយទៀតហ៎ចូលទៅកាន់ screen snap សិន OK គឺវល់អ្នកគ្នាខ្ញុំខានធ្វើវីដេអូជាងមួយខែដល់ពេលអញ្ចឹងទៅវល់ហើយព្យាយាមធ្វើវីដេអូសង្ខេបសង្ខេបឲ្យអ្នកគ្នាមើលឆាប់យល់ចង់ដឹងលទ្ធផលចុងក្រោយលឿនអញ្ចឹងណាតែមានណាវល់សម្រាប់រក short កាន់ក៏ចង់ងាងនេះ OK ឥឡូវធ្វើការចុចកាន់ជាមួយនឹង skin snap របស់យើងមួយទៅណានេះមានតែ snap ហ្នឹងស្អាតអ្នកគ្នាហើយរៀងថ្លៃដែរហ្នឹងហ្នឹងហើយអ្នកគ្នាបាទវីដេអូរបស់យើងក៏ឈានមកដល់ទីបញ្ចប់ផងដែរអ្នកគ្នា bye bye អ្នកគ្នាជួបគ្នាវីដេអូក្រោយ bye bye.